បាទទូនីជនជាទីមេត្រីបាទសូមស្វាគមន៍យើងថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទស្សន៍ប្រញូបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងតំណឹងកីឡាករវិស័យគឺវ៉ាត់វ៉ាន់ធុនគឺទទួលបានប្រាក់រង្វាន់លើកទឹកចិត្តពីប្រធានសហព័ន្ធកីឡាវិស័យកម្ពុជាបន្ទាប់ពីរូបគេបានធ្វើដំណើរមកដល់កម្ពុជានាជុំមួយនេះកីឡាករវាសីឆ្នើមវ័យក្មេងកម្ពុជាវ៉ាត់វ៉ាន់ធុនបានទទួលការកោតសរសើរជាខ្លាំងក្រោយដណ្ដើមបានមេដាយមាសមួយគ្រឿងលើវិញ្ញាសាជាក្រុមជម្រើសជាតិសាសនៃព្រឹត្តិការណ៍អូឡ িম ពិកយុវជនលើកទី3នៅប្រទេសអាហ្សង់ទីនបន្ទាប់ពីអញ្ជើញទៅទទួលស្វាគមន៍ដំណើរមាតុភូមិនិវត្តន៍ដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនារាត្រីថ្ងៃច័ន្ទដោយមានលោកឧត្តមសេនីយ៍អៃលីកុសលប្រធានសហព័ន្ធកីឡាវាសីកម្ពុជាក៏បានរៀបចំនៅកម្មវិធីជួបសំណេះសំណាលនិងផ្ដល់រង្វាន់លើកទឹកចិត្តដល់រូបគេផងដែរថ្លែងចំពោះមុខថ្នាក់ដឹកនាំសហព័ន្ធគ្រូបង្វឹកនិងកីឡាករកីឡាករនីជាច្រើនលោកលីកុសលបានបង្ហាញនូវមោទនភាពចំពោះយុវជនវ៉ាត់វ៉ាន់ធុនដែលធ្វើឲ្យពិភពលោកស្គាល់នូវភាពរីកចម្រើននៃវិស័យកីឡាវាសីរបស់កម្ពុជាលោកបានបញ្ជាក់ជាថ្មីថាទោះបីមេដាយមាសនេះគឺជាមេដាយក្រុមជម្រើសជាតិសាសតែបើសិនគ្មានការខិតខំពីកីឡាករណាម្នាក់ម្នាក់ឬខ្វះសាមគ្គីភាពឬពួកគេក៏មិនទទួលបានលទ្ធផលល្អនេះដែរជាក់ស្ដែងវ៉ាន់ធុនធ្វើបានយ៉ាងល្អក្នុងការប្រកួតជាក្រុមដែលជំរុញឲ្យក្រុមខ្លួនទទួលបាននៅមេដាយមាសដូច្នេះចំពោះប្រាក់រង្វាន់លើកទឹកចិត្តពីប្រធានសហព័ន្ធគឺកីឡាករវ៉ាត់វ៉ាន់ធុនទទួលបានទឹកប្រាក់ចំនួន3លានរៀលគណៈគ្រូបង្វឹកលោកខូលីឡាវ៉ាន់ណាន់ទទួលបានចំនួន2លានរៀលនិងលោកញ៉ានសុកវិសាលជានាយបេសកកម្មសហព័ន្ធក៏ទទួលបានថវិកាលើកទឹកចិត្ត1លានរៀលផងដែរលោកបានបន្តថាទោះបីប្រាក់រង្វាន់នេះតិចតួចឬច្រើនក្តីប៉ុន្តែវាគឺជាទឹកចិត្តនិងចង់ជំរុញឲ្យវ៉ាន់ធុនបន្តការខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីឆ្ពោះទៅដណ្ដើមមេដាយក្នុងហ្គេមផ្លូវការដូចជា SEA Games, ASEAN Games និង Olympic Games ដែលរាជរដ្ឋាភិបាលកម្ពុជាបានត្រៀមប្រាក់រង្វាន់លើកទឹកចិត្តជាច្រើនដល់អ្នកដណ្ដើមបានជ័យលាភីគូបញ្ជាក់ដែរថាយុវជនវ៉ាត់វ៉ាន់ធុនគឺជាកីឡាករវ័យក្មេងនិងមានទេពកោសល្យម្នាក់ដែលទទួលបានការទុកចិត្តពីថ្នាក់ដឹកនាំសហព័ន្ធបញ្ជូនទៅឲ្យទៅចូលរួមប្រកួតកីឡាអូឡាំពិកយុវជនលើកទី3នៅប្រទេសអាហ្សង់ទីនចាប់ពីថ្ងៃទី1ដល់ថ្ងៃទី21ខែតុលាឆ្នាំ2018ជាមួយនឹងកីឡាករកីឡាករនីហែលទឹកនិងចម្បាប់ពីររូបទៀតក្រោមការដឹកនាំរបស់លោកញ៉ានសុកសូវិសាលបាទក៏សូមបញ្ជាក់ជូនផងដែរថាកីឡាករវេស័យគឺវ៉ាត់វ៉ាន់ធុនគឺជាកីឡាករតែរបស់កម្ពុជាតែមួយរូបប៉ុណ្ណោះដែលដណ្ដើមបានមេដាយមាសនៅក្នុងព្រឹត្តិការណ៍អូឡ িম ពិកយុវជននៅប្រទេសអាហ្សង់ទីនដែលក្នុងចំណោម3ប្រភេទកីឡាដែលកម្ពុជាបញ្ជូនទៅចូលរួមប្រកួតទាំងគេដែរនោះគឺរួមមានកីឡាវេស័យកីឡាបោកចំបាប់និងកីឡាហែលទឹកដែលកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Sephom Technology